bạn xôm cổ rộng ai nhạt nâng chào Giê-xu tất cả bộ máy bóng bóng tất cả các nông bản đại sản phẩm YouTube bạn vừa mà chụp kênh xa chỉ thăm mây bạn chẳng mời nâng tầm rồi chẳng nào dùn thế này đi bạn nâng ai bộ máy bóng bóng bạn chẳng sẵn khâm thà bộ máy bóng bóng bạn sọc tục chỉ thòm bà đà lên nắp bộ máy bóng bóng bạn chẳng không dạy bê bộ máy thế này đi cứ bóng nó bán thơ tầm rồi đầm bày chạy chùn bộ máy bóng bóng bạn đầm bày dòng thơ cả chạm xong xâm náng tê bộ máy bóng bạn đời xá បងប្អូនបានធ្វើឆាណែលថ្មីណាបងប្អូនបានគឺថាឆាណែលនេះគឺបងទុកតែឡាយឆ្នោតទេបងប្អូនបានអញ្ចឹងគឺបងផ្ទេឲ្យមិត្តភក្តិបាទគឺគាត់មានពេលទំនេរច្រើនក្នុងការឡាយឆ្នោតបាទហើយបងអត់សូវមានពេលណាបងប្អូនបានអញ្ចឹងបងអត់សូវបានឡាយឆ្នោតទេអញ្ចឹងធ្វើឲ្យបងប្អូនដូចដឹងស្រាប់ហើយមករយៈក្រោយហ្នឹងគឺពេលដែលបងឡាយទៅបាទឆ្នោតចាញ់ហើយអត់បានកាត់ខ្ទង់ជូនបងប្អូនទៀតបាទអញ្ចឹងកុំឲ្យ បងប្អូនបាទដែលនិយមតែតាមដានទស្សនានៅឆាណែលបងប្អូនអាចអនសពុនចិត្តណាបងប្អូនបាទអញ្ចឹងបងប្អូនបាទអាចទៅតាមដាននៅតម្រុយឆ្នោតបាទជារៀងរាល់ថ្ងៃនៅឆាណែលថ្មីរបស់បងប្អូនបាទដែលមានឈ្មោះថាតម្រុយឆ្នោតថ្ងៃនេះដូចគ្នាណាបងប្អូនបាទអញ្ចឹងបងប្អូនបាទគ្រាន់តែចូលទៅក្នុង description បាទនៅលីងខាងក្រោមណាបងប្អូនបាទនៅខាងក្រោមណាបងប្អូនគាត់ទៅចុចលីងហ្នឹងទៅ គឺចូលទៅដល់តម្រុយឆ្នោតរបស់បងប្អូននៅឆាណែលថ្មីហើយណាបងប្អូនបាទអញ្ចឹងសង្ឃឹមថាពុកម៉ែបងប្អូនបាទដែលតែងតែនិយមគាំទ្រនៅឆាណែលរបស់បងប្អូនក៏ដូចជានិយមតាមដាននៅឆាណែលរបស់បងប្អូនបាទហើយនិយមតាមដាននៅការឲ្យតម្រុយឆ្នោតរបស់បងប្អូនដើម្បីយកទៅផ្សព្វផ្សាយសំណាងពុកម៉ែបងប្អូនបាទអាចទៅយកបាននៅក្នុងឆាណែលថ្មីណាបងប្អូន បាទអញ្ចឹងសង្ឃឹមថាពុកម៉ែបងប្អូនបាទដែលតែងតែស្រឡាញ់នឹងរាប់អានបាទក៏ដូចជានិយមតាមដាននៅឆាណែលរបស់បងប្អូនបាទសង្ឃឹមថាពុកម៉ែបងប្អូនបាទនឹងជួយចុច Subscribe បាទឬក៏ជួយចូលទៅយកតម្រុយឆ្នោតបាទសម្រាប់ផ្សងសំណាងជារៀងរាល់ថ្ងៃនៅឆាណែលថ្មីរបស់បងប្អូនណាពុកម៉ែបងប្អូនបាទអញ្ចឹងពុកម៉ែបងប្អូនគាត់តែចុចនៅក្នុង Video ហ្នឹងទៅឃើញ Link ឆាណែលថ្មីរបស់បងប្អូនណាពុកម៉ែបងប្អូនបាទអញ្ចឹងគឺបងប្អូនចេញវីដេអូថ្ងៃនេះគឺមានតែប៉ុណ្ណឹងពុកម៉ែបងប្អូនណាអញ្ចឹងជូនពរពុកម៉ែបងប្អូនបាទ ហេងហេងនិងសំណាងល្អនិងសុខភាពល្អជាឆ្ងាយពីជំងឺកាចសាហាវចង្រៃកូវីដទាំងអស់គ្នាណាបងប្អូនបាទជូនពរបងប្អូនបាទរកស៊ីទទួលទានមានបានបាទនិងធ្វើអ្វីក៏កាន់តែរីកចម្រើនណាបងប្អូនបាទអរគុណច្រើននិងជម្រាបលា